របៀបរកចំនួននុយក្លេអូទីតទាំងអស់តាមគោលការណ៍បំពេញបាស A ជាប់ T C ជាប់ C នាំឲ្យ A ស្មើ T C ស្មើ C យើងបាន M ស្មើ 2A បូក 2C ឬ M ស្មើ 2A បូក 2C ឬ M ស្មើ 2T បូក 2C ឬ M ស្មើ 2T បូក 2C ប្អូនអាចប្រើរូបមន្តមួយណាក៏បានដែរអាស្រ័យតាមលំហាត់ដែលគេប្រាប់ឧទាហរណ៍ម៉ូលេគុល ADN មួយមាននុយក្លេអូទីត A ស្មើ 2000 C ស្មើ 3000 កណនីចំនួននុយក្លេអូទីតទាំងអស់ចម្លើយកណនីចំនួននុយក្លេអូទីតទាំងអស់បំរាប់ A ស្មើ 2000 នុយក្លេអូទីត C ស្មើ 3000 នុយក្លេអូទីតតាមគោលការណ៍បំពេញបាស A ជាប់ T C ជាប់ C នាំឲ្យ A ស្មើ T C ស្មើ C យើងបាន M ស្មើ 2A បូក 2C នាំឲ្យ M ស្មើ 2 គុណនឹង 2000 បូក 2 គុណនឹង 3000 នាំឲ្យ M ស្មើ 10000 នុយក្លេអូទីតដូចនេះ M ស្មើ 10000 នុយក្លេអូទីតសូមបងប្អូនចុច Subscribe ដើម្បីទទួលបានគន្លឹះលំហាត់ផ្សេងៗទៀតសូមអរគុណ។